ពមាថាពេលយប់ក្បាលបលុបនឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកណាយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតនឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានលន្ទាមានរស៊ីខាតមានរស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាងហើយយើងបដិសេធម្ខាងអានឹងយើងកើតទុកខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតោះលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងអ្ហ៎បើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវហ្នឹងស្មើរៀបធេងលហូតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនិន្ទាក៏កុំមួម៉ៅក្តៅក្រហាយក៏កុំតក់សិចក៏កុំបបាក់ចិត្តបើទោះជាថាត្រូវព្រាត់ប្រាស់អាចិត្តជាប្រតិជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯងប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតាណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងអាបើប្រៀបធៀបប្រៀបធៀបឃើញថាអោគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអានឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហេតុបន្តុចបង្អាក់បន្តុះបង្អាប់ខ្លួនឯងនឹងយើងមិនបានសោះគេឧបមាដូចជាថាជិះកង់អញ្ចឹងតែជិះកង់តើកាលណាយើងឈប់កង់នឹងដួលហើយយ៉ាងណាដំណើរជីវិតនឹងតើកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតនឹងត្រូវរលត់រលាយមកអញ្ចឹងទោះជាថាវាធ្លាក់កលុកមិនក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអានឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតនឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើនពេលជិះកង់បើសិនជាយើងចេះតាទៅមុខចឹងទៅកង់ហ្នឹងវាអត់ដួលទេប៉ុន្តែក្នុងករណីណាមួយដែលយើងលែងទៅមុខកង់ហ្នឹងវាអាចដួលបើសិនជាយើងអត់មានចំហទុកប្រៀបធៀបនឹងដំណើរជីវិតរបស់យើងហ្នឹងបើទោះជាថាផ្លូវហ្នឹងវាមានក្លិចក្លុកក្លែកអីយ៉ាងម៉េចក៏ដោយកង់ហ្នឹងត្រូវទៅមុខជីវិតរបស់យើងហ្នឹងបើទោះជាជួបរឿងល្អក្តីមិនល្អក្តីយើងត្រូវរក្សាតុល្យភាពបើជួបរឿងល្អក៏អាចទទួលយកបានជួបរឿងមិនល្អក៏អាចទទួលយកបានកុំឲ្យងាកទៅឆ្វេងពេកតែងាកទៅឆ្វេងពេកយើងដួលហើយឬក៏ផ្ទៀងទៅស្ដាំពេកកុំឲ្យយកពាក្យសម្ដីគេស្ដីគេថាឬក៏រោស៊ីខាតឬក៏សង្សារក្បត់ចិត្តឬក៏អីចឹងទៅរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងហើយយើងផ្ទៀងទៅអាហ្នឹងពេកដួលហើយកង់ជីវិតរបស់យើងហ្នឹងបើយើងឈប់វាអាចដែរពេលខ្លះយើងហត់យើងសម្រាកប៉ុន្តែកុំឲ្យសម្រាប់យូពេកពួកគេទៅមុនអស់ហើយតែយើងដេកយូពេកហ្នឹងផ្លូវហ្នឹងវាពិបាកពេកបញ្ហាហ្នឹងវាធំពេកក្នុងជីវិតហ្នឹងជួបព្រាត់ប្រាសបែកបាក់រោស៊ីខាតយើងអាចឈប់ដែរប៉ុន្តែទុកកង់ហ្នឹងឲ្យនឹងកុំឲ្យដួលមើលថាតើផ្លូវណាអាចទៅរួចហើយកុំអស់សង្ឃឹមអាកលុកខាងមុខហ្នឹងគង់មានផ្លូវវាងក្នុងករណីខ្លះយើងអាចដួលដែរយើងជិះកង់ទៅដួលក៏ដួលចាស់យើងធ្វើម៉េចវាដួលហើយវាមានរឿងរ៉ាវធំពេកយើងអត់បានត្រៀមខ្លួនទុកណាអត់ថាប្រឡងធ្លាក់ឬក៏
កូនស្លាប់ប្រពន្ធសំលែងអញ្ចឹងដូចក្មេងជីកកង់អញ្ចឹងជីកឌួជីកឌួប៉ុន្តែវារៀនងើបឡើងវិញរហូតដល់វាអាចជីកស្ទាត់ទៅបានក្នុងជីវិតនេះអញ្ចឹងដែរវាឌួងើបឡើងវិញហើយធ្វើដំណើរទៅទៀតហើយយើងត្រូវរកវិធីសាស្ត្រជៀសទៅរកវិធីសាស្ត្រដោះស្រាយទៅគង់តែអាចដោះស្រាយបានគ្រាន់តែយឺតគ្រាន់តែយូរជាងគេមកទេហើយយើងកុំសង្ឃឹមថាផ្លូវកង់ជីវិតរបស់យើងនឹងដូចផ្លូវកង់ជីវិតរបស់គេគ្មានអ្នកណាដូចគ្នាទេកុំប្រៀបធៀបគ្នាថាហេតុអីក៏គេរលូនទៅជាងយើងហើយយើងដូចជាវេទនាតឹងតែងហើយកម្មក៏ក្រាស់ណាស់ជីវិតម្នាក់7កោតអ្នកលើផែនដីនេះគ្មានជីវិតណាដូចជីវិតអ្នកណាទេហើយកុំឲ្យផ្ដួលកង់ចោលអ្នកខ្លះជួបរឿងទៅអស់សង្ឃឹមក្នុងជីវិតលែងចង់រស់ផឹកស្រាស្រីញីសំបាយឲ្យអស់ចិត្តហ្មងអានឹងស្មើនឹងផ្ដួលកង់ដេកនៅនឹងហ្មងលែងទៅមុខជីវិតលែងមានន័យហ៎ពលរដ្ឋទាំងអស់ក្នុងទីខ្លឹមសារគួរយល់ដឹងខ្លីៗនិងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងមិនក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងមិនអាចជៀសផុតពីរឿងដែលមិនគួរពេញចិត្តរឿងដែលមិនល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយូរអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតហ្នឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលងទទួលយកតែរបស់ល្អហើយទាត់ចោលໄວដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេសូម្បីតែព្រះទឹកប្រច័នក៏នៅមានគេទេដៀលបានអ្នកស្រែហៅស្រូវគេថាព្រះទឹករះថ្ងៃរះល្អណាស់អ្នកភ្នំពេញគេថាថ្ងៃក្តៅសឹងបែកក្បាលអញ្ចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចរបស់អ្នកដតីហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ទ្រត់អត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេយ៉ាងរឿងសំខាន់ណាស់ដែលយើងត្រូវចេះខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារអីស្ថាប័នណាក្ដីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបាទមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្ញចិត្តនឹងមានគ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រៅបង្គាប់នឹងអញ្ចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងបាទទស្សពុរិយធម៌ហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលង់នៅក្នុងអំណាចនៃកំហឹងឆេវឆាវយូកាវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយផ្សេងបន្ទោសខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ៗក្នុងការរៀនអប់រំទទួលរឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតនឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សង់តែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសបាយយើងបោះចេញទៅអីយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់
dương ai bấm play chào khá tới với pro viên nom tại cái đây cái hai đàn dương này tới tới chát viên vây bà nhà sân xóm nó không chất để bàn rưỡi rưỡi từ chỉ vật nó vừa bộ đi bộ đó sẽ đầy sọc hay nè đè chả ra ở khăn tây ập thôn quy chìa mình nu đè miên nơi côn nụ thọ đọc phung phú hay chỉ tì xa lãnh chỉ tì bình chất này mình nu tê và đà nè nơi chung vinh cừu luôn cầu mà có bên ngó cứ thả xa lãnh cho chất nà đại xá một cuộc nâng chìa mình nu bộ đi bộ đòi phiếp thì chạy thì chung nó không nông chất hết sai phiếp thì chạy thì chung nó nè đợt tây nên chúng mình luôn dường tiền chẳng chỉ riêng mũi để dường trở sang tâm không chỉ vật nâng ở bàn căn từ chia ra căn từ ôm mét mà này thấy dường ao cái chi chuan là hội mình to su ấy dường to su phi diêm to vá bàn tay ao to su phi diêm to vá không này mình miền càng thăng cao to từ bên nhì chẳng xôm nhịn nhôm cả nà tầng ó bàn cột đời sự ấy sắp chấm ra đại căn tây xôm ăn mua tầm